បងប្អូនអ្នកគ្នាខ្ញុំមកដែរ reaction រឿងនេះទេអ្នកគ្នាចាប៉ុន្តែខ្ញុំទ្រាំចិត្តយូរអ្នកគ្នាថាខ្ញុំអត់ចង់និយាយទេអញ្ចឹងអាហ្នឹងគឺខ្ញុំមកបង្ហាញពីអារម្មណ៍ខ្ញុំទេអ្នកគ្នាខ្ញុំជឿថាអ្នកទស្សនាក៏ដូចខ្ញុំដែរអញ្ចឹងបងប្អូនបើសិនជាមានអារម្មណ៍ខ្ញុំគឺ comment ម្នាក់មួយមកចាសម្រាប់រឿងប្រពន្ធក្រៅបេះដូងភាគទី50និយាយទៅភាគទី51អាចចេញក្នុងថ្ងៃហ្នឹងហើយប៉ុន្តែអ្នកនរគ្នាខ្ញុំខឹងមែនតើសម្រាប់អ្នកនិពន្ធណាគាត់និពន្ធរឿងហ្នឹងមកលក្ខណៈថាធ្វើឲ្យអ្នកមើលតឹងចិត្តខ្លាំងមែនតើក៏បានប្រាប់ដែរថាវាមិនគឺជារឿងពិតអ្នកគ្នាប៉ុន្តែខ្ញុំគាត់ថាអារឿងពិតនៅក្នុងសង្គមចាក់ស្ដែងនៅក្រៅហើយនៅក្នុងរឿងហ្នឹងដូចវាពិបាកទទួលយកខ្លាំងមែនតើអ្នកនរគ្នាដឹងហើយថាតួអង្គស័កគឺជាតួអង្គម្នាក់ដែលល្មមខ្លាំងមែនតើឲ្យតែឃើញណាស្រីណាស្អាតទៀតបានគេតាក់យកមកគ្នាមិនខ្វល់ថាម្នាក់ហ្នឹងប្រពន្ធគេម្នាក់ហ្នឹងលក្ខណៈថាមានសង្សារអីក៏គាត់ខ្វល់ដែរនិយាយទៅខ្ញុំតឹងចិត្តមែនតើអ្នកគ្នាហើយដល់ពេលអស់ពីលក្ខណៈថាគេអស់ផ្លូវដើរហ្នឹងហើយដល់ពេលអស់ផ្លូវដើរលក្ខណៈថាគេមកសុំត្រូវគ្នាជាមួយនឹងលាក់វិញមកសុំត្រូវគ្នាជាមួយលាក់វិញតែឆ្ងល់ដែរប៉ាម៉ាក់បោះលាក់ហ្នឹងក៏ទទួលយកសាក់យកទៅអ្នកគ្នាហើយលាក់ហ្នឹងក៏ព្រមយកទៅតាមម៉ាក់អូណែនាំវិញចឹងទៅដល់ពេលខ្ញុំមើលទៅលក្ខណៈវាតឹងទ្រូងខ្លាំងមែនតើហ្មងខ្ញុំសឹងថាអូពិបាកទទួលយកខ្លាំងតែអ្នកនរគ្នាឡាយនៅក្នុងភាគទី51អ្នកខ្ញុំចាំមើលថាសាក់គេនឹងកែខ្លួនអត់នៅពេលដែលគេជួបជាមួយអ្នកគ្រូដែលไปរៀននៅសាលាមួយគ្នាហ្នឹងហើយខ្ញុំគិតថាម្នាក់ហ្នឹងក៏កំពុងតែចង់តាក់ទងជាមួយសាក់ផងដែរដោយសារគេនិយាយមកលក្ខណៈថាគេអូកាឡាហ្មងលក្ខណៈថាធ្វើមិនទេនិស័យមួយគ្នាអញ្ចឹងមករៀនសាលាមួយគ្នាអីចឹងនិយាយមែនអ្នកនរគ្នាបើសិនតែភាគទី51ហ្នឹងសាក់ទៅលួចតាក់ទងជាមួយអ្នកគ្រូបរិញ្ញាហ្នឹងវិញខ្ញុំពិតជាមានអារម្មណ៍មួយថាខឹងជាមួយអ្នកនិពន្ធខ្លាំងមែនតើទោះជារឿងពិតក៏ដោយអ្នកគ្នាគឺខ្ញុំពិតជាពិបាកទទួលយកឲ្យពិបាកមើលរឿងខ្លាំងព្រោះឃើញគេកែខ្លួនកែចរិតអីចឹងតិចទៅធៀបពិតវិញចឹងអ្នកគ្នាអញ្ចឹងអ្នកនរគ្នាបើចង់ដឹងថាសាច់រឿងវាទៅយ៉ាងណាអ្នកគ្នាកុំភ្លេចទស្សនាទាំងអស់គ្នានៅក្នុង page ផ្លូវការរបស់ Neo Film ឬក៏ channel YouTube របស់ Neo Film